ចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខាងក្រុមហ៊ុន Havon Auto បាននាំចូលស្តុកថ្មីមួយគ្រឿងទៀតហើយជាប្រភេទរថយន្ត Toyota Land Cruiser GR Sport ស៊េរីឆ្នាំ2025បងឃើញថាស្អាតខ្លាំងមែនទែនពាក់ព័ន្ធទៅនឹងផ្នែកជាគៀងពាក់ព័ន្ធទៅនឹងផ្នែកប៉ាណាឃើញថាមានការផ្លាស់ប្ដូរច្រើនមែនទែនបងស៊េរីឆ្នាំ25នេះហ៎បងហើយនិយាយពីផ្នែកខាងក្រៅវិញពណ៌ខ្មៅរលើបរលោងតែម្ដងនិយាយពីយ៉ាន់វិញក៏យ៉ាន់ដូរការរចនាស្អាតប្លែកដែរបងផ្នែកខាងក្រៅខ្មៅនេះបូកជាមួយនឹងឡាយពណ៌ក្រហមឆ្នោតនេះទៀតឃើញថាស្អាតប្លែកខ្លាំងមែនទែនបងបើនិយាយពីផ្នែកខាងក្នុងវិញក៏កាន់តែអែមដែរបងគ្រាន់តែបើកទ្វារមកចាប់អារម្មណ៍ខ្លាំងមែនទែនទៅលើស្បែកទ្វារពណ៌ខ្មៅលាយជាមួយនឹងពណ៌ក្រហមបូកជាមួយនឹងឈើពណ៌ប្រភេទស្តៀងពណ៌ប្រាក់បងហើយនិយាយពី option បជាកន្លែងទ្វារវិញក៏មានការផ្លាស់ប្ដូរការរចនាច្រើនដែរបងអាចបជាកៅអីក៏បានជា option មួយចំនួននៅលើផ្ទោនឹងផ្ទាល់ក៏បានដែរបងហើយបើនិយាយពីផ្នែកដៃចង្កូតវិញគឺឡាយជាមួយនឹងពណ៌ខ្មៅហើយ brand Toyota នៅកណ្ដាលនឹងតែម្ដងហើយមានអក្សរ GR នៅនេះបងឃើញថាស្អាតប្លែកមែនតើបូកជាមួយនឹងប្រភេទឈើឡងផងដែរបងបើនិយាយពីកៅអីវិញគឺធំទូលាយមែនតើបងបូកជាមួយនឹងអក្សរ GR ហើយបន្ថែមជាមួយនឹងពណ៌ក្រហមបូកខ្មៅនឹងគឺស៊ីគ្នាហើយស៊ីវិល័យខ្លាំងមែនតើបងហើយកន្លែងមកមើលផ្នែក option បជានៅកន្លែងដៃតកង់វិញបងឃើញថាមានការផ្លាស់ប្ដូរការរចនាច្រើនប្លែកពីរថយន្ត Toyota ពីមុនច្រើនមែនតើបងអញ្ចឹងបងមកមើលផ្នែកជួរទី2វិញម្ដងបងជួរទី2វិញក៏កាន់តែស្អាតហើយនឹងប្លែកផងដែរអ្វីដែលគួរឲ្យចាប់អារម្មណ៍ជាងគេហ្នឹងគឺកន្លែងបជាទៅលើ option កៅអីនេះតែម្ដងបងឃើញថាផ្លាស់ប្ដូរការរចនានិងទំនើបជាងមុនច្រើនខ្លាំងមែនតើបងហើយបន្ថែមមកជាមួយនឹង screen ដល់ទៅពេកបូកជាមួយនឹង option បជាផ្សេងដែលនៅកន្លែងទ្វារនេះហើយជាមួយនឹងកៅអីពណ៌ខ្មៅលាយក្រហមនេះឃើញថារថយន្តនេះកាន់តែស៊ីវិល័យហើយកាន់តែទំនើបស្អាតខ្លាំងមែនតើបងហើយពាក្យ Land Cruiser សំបីតែឈ្នាន់កន្លែងបងចុះមកនោះក៏មានដែរបងតើបងឥឡូវមកមើលផ្នែកខាងក្រោយវិញម្ដងបងខាងក្រោយវិញបើនិយាយពីផ្នែកជាគៀងគឺគេរចនាឡើងបែបសាមញ្ញទេបងប៉ុន្តែវាមាំខ្លាំងមែនតើបងហើយក្រាស់មែនតើហើយពាក្យ Land Cruiser នៅក្រោយនឹងឃើញច្បាស់តែម្ដងបងមករំលេចជាមួយនឹង brand Toyota ឃើញថាស្អាតប្លែកទំនើបហើយបើនិយាយពីតម្លៃវិញគឺសមរម្យខ្លាំងមែនតើបងចំពោះរថយន្តមួយគ្រឿងនេះបងអញ្ចឹងបើបងចាប់អារម្មណ៍អីអាចអញ្ជើញមកមើលដល់ showroom Havon Auto បានបងនៅក្នុង stock យើងមានស្រាប់តែម្ដងបងមកភ្លាមបានភ្លាមតែម្ដងឬមួយក៏បងចង់ដឹងពីព័ត៌មានបន្ថែមអីបងក៏អាចឆាត់ចូលក្នុង page បានដែរអរគុណច្រើន